តីតយុទ្ធជនដែលកំពុងតែរស់នៅនៃសម្បទានសង្គមគិច្ចស្ថិតនៅក្នុងឃុំកាជាស្រុកសន្ទុកខេត្តកំពង់ធំបានគោរពថ្លែងអំណរគុណសម្តេចអគ្គមហាសេនាបតីលោកចៅហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនិងជាប្រធានសមាគមអតីតយុទ្ធជនកម្ពុជាដែលបានផ្តល់ជីវិតថ្មីជីវភាពថ្មីលំនៅឋានថ្មីរួមទាំងដីបង្កប់អង្គផលបានធ្វើឲ្យគុណបំណាច់ដ៏ធំធេងនេះដាក់ជាប់នៅក្នុងក្រអៅបេះដូងរបស់បងប្អូនអតីតយុទ្ធជនគ្រប់រូបនិងចងចាំជានិច្ចនូវគុណូបការៈដ៏មានតម្លៃដោយមិនអាចកាត់ថ្លៃបានអតីតយុទ្ធជននៅក្នុងខេត្តកំពង់ធំក៏តែងតែរំលឹកដល់បេះដូងបុរសមនុស្សធម៌ឧត្តមសេនីយ៍ទូសំសុនប្រធានសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំតែតែងតែយកចិត្តទុកដាក់បំផុតលើសុខទុក្ខនិងជីវភាពរស់នៅរបស់បងប្អូនអតីតយុទ្ធជននិងប្រជាពលរដ្ឋក៏ដូចជាព្រះសង្ឃបានដឹកនាំសហការីចុះសិក្សាស្វែងយល់អំពីសុខទុក្ខជីវភាពរស់នៅរបស់បងប្អូនអតីតយុទ្ធជនដែលកំពុងតែរស់នៅដីសម្បទានសង្គមគិច្ចនាព្រឹកថ្ងៃទី9ខែកក្កដាឆ្នាំ2024ដោយបន្តឲ្យអតីតយុទ្ធជនក៏ដូចជាប្រជាពលរដ្ឋណាម្នាក់អត់អាហារដោយពំបានដឹងឮពីអាជ្ញាធរនោះឡើយលោកពលបាលឯកយឺមម៉ៅអតីតយុទ្ធជននៅអង្គភាពវិរៈសនាទូចលេខ6យោធាខេត្តកំពង់ធំក្នុងសម័យសង្គ្រាមបានឲ្យដឹងថាគ្រួសារគាត់មានសមាជិក4នាក់ក្នុងអំឡុងឆ្នាំ2021បានទទួលដី1ហិកតាកន្លះផ្ទះ1ខ្នងដែលមានប្រវែង7.5ម៉ែត្រមានបង្គន់អនាម័យអណ្ដូងទឹកនិងផ្លូវលំក្នុងរយៈពេលជាង3ឆ្នាំកន្លងមកនេះបានបង្កបង្កើនផលចិញ្ចឹមសត្វធ្វើស្រែទិន្នន័យផលស្រូវពី40ទៅ50ថังក្នុងមួយរដូវនឹងបានដាំដំណាំរួមផ្សំមានដូងអំពៅខ្នុរនិងចិញ្ចឹមសត្វមាន់ទាផងដែរសម្រាប់ការលក់ដូរដោះស្រាយជីវភាពគ្រួសារបានធ្វើឲ្យជីវភាពគ្រួសាររស់នៅសមរម្យគួបផ្សំនឹងប្រាក់បៀវត្សរ៍ប្រចាំខែក្នុងមួយខែ830,000រៀលផងដែរឧត្តមសេនីយ៍ទូសំសុនបានកោតសរសើរដល់ការខិតខំប្រឹងប្រែងរបស់អតីតយុទ្ធជនបានកសាងជីវភាពថ្មីនៅលើដីសម្បទានសង្គមគិច្ចរបស់បងប្អូនក្រុមគ្រួសារអតីតយុទ្ធជនដែលមានជីវភាពលំបាកខ្វះខាតកន្លងមកដែលមានជីវភាពលំបាកខ្វះខាតកន្លងមកហើយបច្ចុប្បន្នក៏មានជីវភាពទុក្ខធៀក្នុងការដោះស្រាយជីវភាពគ្រួសាររួមចំណែកក្នុងការអភិវឌ្ឍប្រទេសនិងសង្គមជាតិនៅក្នុងឱកាសនេះឧត្តមសេនីយ៍ទូសំសុនក្នុងនាមគណៈកម្មាធិការអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំក៏បានឧបត្ថម្ភថវិកាមួយចំនួនដើម្បីលើកទឹកចិត្តដល់លោកយឹមម៉ៅក្នុងការទិញពូជដំណាំនិងសម្រាប់ដោះស្រាយជីវភាពគ្រួសារផងដែរឯកឧត្តមខ្ញុំបុរដ្ឋាធ្វើសេចក្តីរីកា